គិរីសំរិទ្ធស្ទូឌីយោសូមប្រគេននឹងជូនយន្តទស្សនីយភាពឯកសារធម្មបរិយាយគុណមេត្តាបិតាបរិយាយដោយព្រះគ្រូបញ្ញាបតិបោពោពិសិដ្ឋគួងនៅវត្តសាមគ្គីគិរីសំរិទ្ធហៅវត្តសាលាក្រៅខេត្តបៃលិនព្រះមហាសន្តិបាឡោសំសរូនគួងនៅវត្តសង្កែខេត្តបាត់ដំបងស្មោតដោយព្រះមហាសច្ចមុនីដោកដុំគួងនៅវត្តបទុមវតីរាជធានីភ្នំពេញក្នុងឱកាសពិធីបុណ្យបំពុះកុលបុត្រកុលធីតា832រូបនៅបរិវេណប្រាសាទអង្គរវត្តក្រុងសៀមរាបខេត្តសៀមរាបពិធីបរិយាយនេះប្រារព្ធឡើងនៅបរិវេណប្រាសាទអង្គរវត្តក្រុងសៀមរាបខេត្តសៀមរាបក្រោមអធិបតីភាពព្រះធម្មឃោសាចារ្យខីសវណ្ណរតនាព្រះចៅអធិការវត្តមង្គលវ័នហៅវត្តស្វាយដង្គមរាជធានីភ្នំពេញកម្មវិធីនេះរៀបចំដោយព្រះគ្រូប្រាសាទរាំងសៃឡាចលៀងព្រះអនុគុណក្រុងសៀមរាបខេត្តសៀមរាបនិងព្រះមហាព្រះមេចោតោហ៊ឿនសំនៀងព្រះប្រធានសមាគមជីវិតនិងក្តីសង្ឃឹមព្រមទាំងក្រុមប្រសង់ស្ម័គ្រចិត្តទូទាំងខេត្តសៀមរាបថ្ងៃពុធ1រោចខែពិសាខឆ្នាំមមីឆោស័កពុទ្ធសករាជ2558ត្រូវនឹងថ្ងៃទី14ខែឧសភាឆ្នាំ2014ជាបឋមខ្ញុំបកណាសូមលើកហាត់កំបងអញ្ជលីក្រាបថ្វាយបង្គំនមស្ការដោយសេចក្តីគោរពដល់ជ្រាលជ្រៅចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានពុទ្ធរតន៍ធម្មរតន៍និងសង្ឃរតន៍ឲ្យនៅសេចក្តីគោរពជ្រះថ្លាបំផុតសូមក្រាបថ្វាយបង្គំនមស្ការដោយសេចក្តីគោរពចំពោះព្រះធម្មឃោសាចារ្យខីសវណ្ណរតនាបេក្ខបណ្ឌិតដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាបំផុតសូមក្រាបថ្វាយបង្គំលោកគ្រូព្រះអនុគុណក្រុងឡាច់លៀងដោយសេចក្តីគោរពព្រមទាំងសូមក្រាបថ្វាយបង្គំចំពោះមន្ត្រីសង្ឃខេត្តមន្ត្រីសង្ឃក្រុងមន្ត្រីសង្ឃស្រុកគ្រប់លំដាប់ថ្នាក់ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាជាពិសេសសូមក្រាបថ្វាយបង្គំ
ព្រះមហាពោធិសិទ្ធបញ្ញាបតិបោនឹងសូមក្រាបថ្វាយបង្គំចំពោះព្រះមហាដកដំដែលជាដៃគូសម្ដែងធម្មបរិយាយអំពីប្រគុណម៉ែនៅថ្ងៃនេះសូមធ្វើសេចក្តីរាប់អានចំពោះលោកប្អូនសាមណេរគ្រប់ព្រះអង្គព្រមទាំងសូមចម្រើនពរចំពោះសីលវតីគ្រប់រូបដោយសេចក្តីស្រឡាញ់រាប់អានយ៉ាងជ្រាលជ្រៅថ្ងៃនេះខ្ញុំបកណ្ណាសូមឱកាសដើម្បីធ្វើការបរិយាយអំពីព្រះគុណរបស់លោកឪពុកអ្នកម្ដាយដកដង្ហើមចូលទន្ទិញពាក្យថាពុកដកដង្ហើមចេញទន្ទិញពាក្យថាម៉ែពន្លឺភ្លឺចរលំអលោកីដួងកម្មរស្មីនៃព្រះសូរិយាដូចពន្លឺធោចារកយត្រាលើផ្ទៃជលសាផ្ដល់នៅសុខសង្ឃចំណែកព្រះច័ន្ទក៏ចេញរស្មីចែងចាំងផែនដីនារាត្រីយន្តតែរស្មីធោតែងចាំងកយគុណតិវាយុបយន្តល្អឥតកលកែរីលោកឪពុកប្រៀបដូចសូរិយារីព្រះមេត្តាប្រៀបដួងព្រះខែពន្លឺទាំងពីរនៅណែបណិតស្នេហ៍តាញរះនៅក្បែរមិនប្រែប្រួលចិត្តម៉ែតែងបិបងលួងលោមប្រឡែងគ្រាកូនចំបែងម៉ែតែងអាណិតវិចាផ្អែមល្ហែមប្រឡោមស្នេហ៍ស្និទ្ធឲ្យកំឡុងចិត្តដល់បុតថ្លាមថ្លៃដកដង្ហើមចូលទន្ទិញពាក្យថាពុកដកដង្ហើមចេញទន្ទិញពាក្យថាម៉ែពុកម៉ែហើយនឹកស្រមៃទៅរកភក្ត្រារបស់លោកឪពុកអ្នកម្ដាយទាំងពីររូបភក្ត្រារបស់លោកឪពុករបស់យើងតើគាត់មានទម្រង់ត្រង់ត្រាយយ៉ាងដូចម្ដេចសក់គាត់មានពណ៌អ្វីរាងកាយរបស់គាត់យ៉ាងដូចម្ដេចម៉ែក៏ដូចគ្នាចឹងដែរហើយកុំភ្លេចទន្ទិញពាក្យថាពុកនិងម៉ែគ្រប់ដង្ហើមចេញចូលរបស់បងប្អូនទាំងអស់គ្នាដោយក្តីស្រឡាញ់ដោយភាពកតញ្ញូកតញ្ញូគឺការរលឹកនឹកឃើញដល់គុណរបស់លោកឪពុកអ្នកម្ដាយទាំងពីររូបទន្ទិញពាក្យថាពុកនិងម៉ែហើយបងប្អូនទាំងអស់គ្នាស្វែងរកអំពីអត្តន័យនៃពាក្យថាពុកនិងម៉ែតើពាក្យថាពុកមានន័យដូចម្ដេចហើយពាក្យថាម៉ែមានន័យដូចម្ដេចពីម៉ែមានន័យថ្លៃបរិស័ទណា
ែនប្រសើរផុតក្នុងលកាយពាក្យមកជីនីមនៃតែវតារក្សាជីវិតណាមានន័យណាស់មានន័យល្អល្អះច្រើនប្រការជាធនធានគាជាព្រះព្រំពពីចា
ាទេវតាជាអរហន្តគុណធ្ងន់ក្រៃជាអ្នកឲ្យកំណើតបង្កើតបុត្រជាអ្នកឲ្យមនុស្សជ្រោះអាស្រ័យជាអ្នកឲ្យភាពកក់ក្ដៅក្នុងហឫទ័យជាអ្នកឲ្យអវ័យវ័យមិនធុញទ្រាន់ក្រែកូនឈឺម៉ែឲ្យការរក្សាធំកាលណាម៉ែឲ្យសិក្សាមុនម៉ែខំប្រឹងធ្វើការទុកស្រាធ្ងន់ដោយគ្រាន់តែចិញ្ចឹមជីវិតកូនបងប្អូនទាំងអស់គ្នាជាទីស្រឡាញ់ក្នុងគណៈដែលកូនបងគ្រប់រូបគ្រប់អង្គកំពុងតែគង់កំពុងតែអង្គុយនេះលោកបងខ្លះដូនជីខ្លះក៏កំពុងតែមានចិត្តនឿយណាយកំពុងតែមានចិត្តធុញទ្រាន់តើបងគ្រប់រូបដឹងដែរទេថាមានមនុស្សម្នាក់កំពុងតែធ្វើការងារយ៉ាងលំបាកដើម្បីរកប្រាក់ចិញ្ចឹមបងប្អូនប្រលគ្នាពិសេសប្រាក់ឧបត្ថម្ភបងៗទៅសាលារៀនដោយមិនបានគិតសំបីបន្តិចបន្តួចពីការនឿយហត់ហើយដែលបងប្អូនទាំងអស់គ្នាកំពុងតែចាយវាយលុយកាក់របស់បុគ្គលម្នាក់នោះដែលរកបានមកដោយក្តីលំបាកយ៉ាងខ្ជិះខ្ជែងបំផុតបងសាក់គិតទៅមើលថាការពីយើងនៅតូចតូចណាស់ហើយតាណណាដែលបីពោពួកយើងអោបចប់នឹងដើមទ្រូងផ្ដន់នៅភាពអកក្តៅតាបងប្អូននៅចាំបានទេថាចាំបាននៅពាក្យដែលពុកម៉ែតែងនិយាយបង្រៀនឲ្យយើងចេះនិយាយចាំបានទេនៅហត្ថាទាំងទ្វេដែលពុកម៉ែធ្វើជាបង្កាន់ដៃឲ្យយើងកាន់រៀនដើរទៅមកទៅមកតើចាំបានទេចម្រៀងដែលស្រែកច្រៀងបំពេនៅថ្ងៃនោះជាចម្រៀងដែលធ្វើឲ្យយើងដេកលក់ក្នុងដំណេកយ៉ាងស្កប់ស្កល់តើបងប្អូនចាំកៅភ្នែកដល់សត្វទន់ដែលម៉ែរំពេញមើលថែរសាដោយក្តីស្រឡាញ់និងបំណងល្អចំពោះជីវិតយើងនឹងរឿងប្រេងនិទានជាច្រើនរឿងដែលពុកនឹងម៉ែនិទានមុនពេលចូលដំណេកឲ្យយើងស្ដាប់ពាក្យនិយាយចុងក្រោយដែលយើងបានស្ដាប់មុនពេលដែលយើងទាំងអស់គ្នាមកបួសតើពុកនឹងម៉ែគាត់និយាយថាដូចម្ដេចហើយពេលចុងក្រោយដែលយើងបានជួបគាត់តើគាត់ស្លៀកពាក់សម្លៀកបំពាក់ម៉ូដអ្វីមានពណ៌អ្វីកាយភ្នែករបស់គាត់ពោពេញទៅដោយសេចក្តីសុខឬក៏ទុក្ខចូលសាកសម្លឹងមើលលោកទាំងពីរឲ្យចេញជារូបភាពបន្តិចមកមើលថាជារូបភាពដែលពុកនឹងម៉ែចិញ្ចឹមរក្សាការពីជីវិតយើងតាំងពីចាប់កំណើតរហូតមកដល់ពេលនេះតែបងប្អូនទាំងអស់គ្នាបងប្អូនភ័យច្រើនមិនសូវមានកូនណានឹកគិតទេបើគិតគឺគិតតែរឿងសប្បាយភ្លើតភ្លើនពលគឺធ្វើខ្លួនជាមនុស្សអាក្រក់ដោយមិនបាននឹករលឹកដល់ប្រគុណរបស់លោកឪពុកអ្នកម្ដាយសូម្បីតែបន្តិចបន្តួចដែលខំធ្វើអ្វីៗគ្រប់យ៉ាងដើម្បីខ្លួនខាងក្រៅទូលាយកូនអាចដឹងបាននៅខាងក្នុង5តើដឹងប៉ុណ្ណា
ដឹងលោកខាងក្រៅមើលគ្រប់ទិសសាក្នុងខ្លួនពិចារទើបយល់ប្អូនអើយអ្នកនៅសែនឆ្ងាយប្អូនអាចចាំបានអ្នកនៅចិត្តប្រានក្បែរគៀកបង្កោយប្អូនធ្វើមិនដឹងប្រងើយកន្តើយអត់ឡើយដឹងបានថាជានរណាស្រមៃមើលមើលនឹកភ្នកហែហូលុយចាយម៉ូតូទូរស័ព្ទអលង្ការសំលៀកបំពាក់ប្រាក់បង់សាឡាតើបានពីណាអោកូនកល្យាណចូលប្អូនសាក់កឹកស្រមៃទៅអាចផ្ទះរបស់ប្អូនបន្តិចមើលថាអ្នកណាដែលរងទុក្ខលំបាកដើម្បីឲ្យយើងបានក្តីសុខលំបាកដើម្បីឲ្យយើងបានសប្បាយព្រមអត់ឃ្លានដើម្បីឲ្យយើងបានឆ្អែតពេលកំពុងសម្រាកសម្រានដៃកងថ្ងាស់គិតរំពឹងក្នុងចិត្តថាថ្ងៃស្អែកនឹងមានអ្វីបរិភោគហើយនឹងត្រូវរកលុយពីណាមកឧបត្ថម្ភឲ្យកូនទៅរៀនពុកម៉ែខ្លះជាអ្នកស្រែខ្លះជាអ្នកចំការខ្លះជាអ្នកលក់ដូរតែពុកម៉ែគ្រប់រូបតែងតែគិតពីអនាគតរបស់កូនជានិច្ចដូចគ្នាប្អូនប្អូនទាំងអស់គ្នាពីថ្ងៃនោះរហូតមកដល់ថ្ងៃនេះតើប្អូនបានចាយប្រាក់ពុកម៉ែអស់ប៉ុន្មានរយប៉ុន្មានពាន់ប៉ុន្មានម៉ឺនហើយប្អូនប្អូនញ៉ាំបាយពុកម៉ែអស់ប៉ុន្មានរងប៉ុន្មានបាយប្រើសំលៀកបំពាក់អស់ប៉ុន្មានឈុតប៉ុន្មានកំភ្លែងតើប្អូនប្អូនធ្លាប់សួរសំណួរនេះចំពោះខ្លួនឯងដែរឬទេបច្ចុប្បន្ននេះតើប្អូនប្អូនបានសាងអ្វីខ្លះដើម្បីធ្វើឲ្យពុកនិងម៉ែសប្បាយចិត្តហើយឬនៅក្នុងខណៈពេលដែលគាត់ជាអ្នកចិញ្ចឹមយើងមកដោយក្តីលំបាកបំផុតនោះបើនៅទេសូមប្អូនប្អូនប្រញាប់ឡើងប្រញាប់តបគុណលោកទាំងទ្វេតាន់ពេលដែលលោកនៅមានជីវិតគឺមុនពេលដែលលាចាកលោកនេះទៅពុកកូនស្រឡាញ់ពុកខ្លាំងណាស់ម៉ែកូនស្រឡាញ់ម៉ែខ្លាំងណាស់ពុកកូនមិនចង់បែកពីពុកឡើយម៉ែកូនមិនចង់បែកពីម៉ែឡើយកូនស្រឡាញ់ពុកម៉ែកូនស្រឡាញ់ម៉ែបងប្អូនតន្ទិញពាក្យនេះឲ្យចាំនៅក្នុងចិត្តជនិតមិនមែនតែពេលនេះទេទោះបីជាលោកអូនគ្រប់ព្រះអង្គដូនជីគ្រប់រូបលាសិក្ខាទៅក៏ត្រូវតែតន្ទិញពាក្យនេះឲ្យបានជារៀងរាល់ថ្ងៃរៀងរាល់ជប់គ្រប់ពេលគ្រប់ដំណើរចិញ្ចោលព្រោះក្តីស្រឡាញ់ដែលយើងតន្ទិញនាថ្ងៃនេះនាពេលនេះគឺជាក្តីស្រឡាញ់ដែលពុកម៉ែធ្លាប់ឲ្យយើងទាំងអស់គ្នាធ្លាប់ប្រួយបារម្ភពីយើងទាំងអស់គ្នាស្រឡាញ់ណាស្មើចិត្តម៉ែស្នេហាបាត់បារម្ភអ្វីសែនរន្ធត់ស្មើគិតកូនលំបាកអ្វី
ស្មើកាយម៉ែថែបាត់ស្ងួនព្រួយអ្វីស្មើពេលកូនម៉ែមានជំងឺកូនស្រែកជំម៉ែមកថ្នមលោមបំពេហាត់ទាំងធ្វើចាប់អង្អែលប្រានដែលឈឺថើបថែបាក់ស្រក់នេត្រាត្រាតែលឺកូនបាត់ឈឺជាជំងឺទើបស្ងប់ចិត្តបងប្អូនទាំងអស់គ្នាជាទីស្រឡាញ់ពាក្យថាម៉ែនេះស្ដាប់ហើយមានអារម្មណ៍ថាកក់ក្ដៅខ្លាំងណាស់ស្ដាប់ហើយមានអារម្មណ៍ថាមានសុវត្ថិភាពចំពោះជីវិតពីរោះចាប់ចិត្តបំផុតពិបាកនឹងរកសំឡេងដតីមកប្រៀបធៀបខ្លាំងណាស់សំឡេងណាដតីក្រៃពីរោះតែមិនសោះបើធៀបសំឡេងម៉ែសំឡេងម៉ែពីរោះមានមន្តស្នេហ៍ស្ដាប់ហើយលួងថែបំពេឲ្យបាត់ទុក្ខរកព្រឹកយើងតែបានលើពាក្យសួរថាឃ្លានទេកូនម្ដាយឆ្ងាញ់ទេកូនម្ដាយយកទៀតទេកូនម្ដាយចេញពីមាត់របស់លោកឪពុកនិងអ្នកម្ដាយមុនពេលដែលយើងចេញពីផ្ទះដើរបែកខ្នងតម្រង់មករកគាត់ម៉ែនៅស្រែកដំចំក្រោយថាឆាប់ត្រឡប់មកវិញណាកូនសំឡាញ់អ្នកម្ដាយនៃត្រង់នេះបានសេចក្តីថាម៉ែស្រឡាញ់យើងបារម្ភពីយើងទាំងអស់គ្នាមិនចង់ឲ្យយើងស្ថិតនៅពីក្រៅរង្វង់នៃកាយភ្នែករបស់គាត់ឡើយសេចក្តីស្រឡាញ់របស់ពុកម៉ែជាសេចក្តីស្រឡាញ់ដ៏បរិសុទ្ធជាក្តីស្រឡាញ់ដែលផុសចេញពីសន្តានដ៏ប្រកបដោយព្រហ្មវិហារធម៌រកអ្វីប្រៀបពំបានខំធ្វើការទោះលំបាកយ៉ាយ៉ាប់កាយនឿយលហិតលហៃដើម្បីកូនបានសុខខាបានកំរៃថ្លៃកូនរៀននៅសាលាបានសិក្សាចប់បរិញ្ញាមានការធ្វើទោះញើសហូរដូរសុខកូនម៉ែសុខចិត្តខំឆ្ងាយចិត្តយប់ថ្ងៃរងាក្តៅរោគរើក្រុនវិលមុខຕົកម្នាក់ឯងគេងមកមើលពេលថ្ងៃធ្វើហាក់គ្មានអ្វីស្ដីរកកូនចាប់ផ្ដើមមួយថ្ងៃក្នុងតៃមេដាពេលដឹងកាលណាចន្ទាសប្បាយថាបានបត់ស្ងួនថាធូនទនំកាយលាយនឹងអើយខ្វល់ខ្វាយចិត្តកាយធ្នមបី
ស្ទីពោះម៉ែចាំខែមកដល់ចង់ឃើញនិមលឆ្ងល់ប្រុសឬស្រីម្ដាយទ្រាំអត់ធ្មត់អំណត់ចំណៃប្រោះបត់ណៃពិសីក្នុងតៃមីតាពេលឆ្លងទន្លេម៉ែសាឈឺក្រៃឈឺក្រាស់សັບរៀងកាយយ៉ាសើផត់ណៃដងហំផ្ដាំចាអាលោកាដោយបាត់ណៃលាចាក់ពីតៃពុកភ័យទាំងអោឈូឆក្នុងចិត្តនឹកព្រួយអាណិតប្រពន្ធថ្លើមថ្លៃលួចហោទឹកភ្នែកបែកញើជើងដៃនេះហើយជាថ្ងៃពុកភ័យអត់សបាយគុណអ្នកទាំងពីរគិរីមិនស្មើគ្មានអ្វីប្រសើរលើលើបានឡើយសុរៈសាកនជួយជូនដល់ត្រើយពុកម្ដាយនេះហើយជាព្រះរបស់កូនពុកម៉ែខ្លះបានសិក្សាចប់ត្រឹមថ្នាក់ទី2ទី3ទី4ប៉ុណ្ណោះតែមានសមត្ថភាពអាចបញ្ជូនកូនទៅរៀនបាននៅពេលកូនរៀនចប់ថ្នាក់បរិញ្ញាបត្រអនុបណ្ឌិតបណ្ឌិតម៉ែពុកសប្បាយចិត្តណាស់តែក៏ខូចចិត្តណាស់ដែរព្រោះកូនបានយកចំណេះដឹងទាំងនោះមកមើលងាយម៉ែម៉ែនិយាយខុសបន្តិចបន្តួចស្ដីថាឲ្យម៉ែល្ងងជាមនុស្សបរាណសម្លឹងមើលមកម៉ែត
រឹមតែជាមនុស្សចាស់ម្នាក់ដែលមិនទាន់សម័យសម្រាយតែយើងធ្លាប់គិតដែរទេថាទម្រាំតែយើងបានបញ្ចប់ការសិក្សាឬកំពុងសិក្សានិងកំពុងចាយប្រាក់របស់ពុកម៉ែយ៉ាងខ្ជះខ្ជាយតើពុកម៉ែនឿយហត់ប៉ុណ្ណាញើសហូរសស្រាក់ធ្លាក់ចូលប្រាណទោះយ៉ាប់ប៉ុន្មានដើម្បីប្រាក់ទិញអាហារចិញ្ចឹមស្ងួនកូនវល់លាក់និងឧបត្ថម្ភឲ្យកូនបានសិក្សាកូនខ្លះឈ្មោះថាទៅសាលារៀនតែយកពេលរៀនទៅកំសាន្តសប្បាយជាមួយមិត្តភក្តិលុយបង់សាលាខ្លាយជាលុយដើរលេងជាលុយដែលពុកម៉ែរកបានដោយលំបាកពេលខ្លះត្រូវយកជ្រូកយកគោយកក្របីទៅដូរយកលុយនោះមកតែចុងក្រោយកូនខ្លាយជាមនុស្សមិនល្អប្រព្រឹត្តខុសច្បាប់រដ្ឋច្បាប់សាសនាទឹកភ្នែកពុកម៉ែជំនួសការហោព្រោះតែការត្រេកអរចំពោះការបញ្ចប់សិក្សារបស់កូនតែបែរជាហោប្រកូនជាប់គុកទៅវិញកូននៅក្នុងគុកគឺមិនមែនទៅតែម្នាក់ឯងនោះទេគឺនាំយកបេះដូងដួងចិត្តរបស់ពុកម៉ែទៅជាមួយផងកូនណាសាងបាបកម្មនឹងម៉ែកូននោះឯងដែរកូនអប្រីកូនវាយម៉ែកូនជេរម៉ែកូនកាលីកូនអប្រីធ្វើបាបម៉ែហូរនេត្រាទឹកភ្នែកម៉ែស្រក់ហូរព្រោះកូនខ្លៅទឹកភ្នែកម៉ែទុកមិននៅព្រោះកូនរុស្យាម៉ែស៊ូស្លាប់ឲ្យតែកូនបានសុខាទោះនេត្រាហោជន្ជូច្រាលព្រឹត្តពីកាលកូននៅតូចនៅក្មេងសេចក្តីនោះកូនប្រុសស្រីឲ្យស្ដាប់ពាក្យពេចន៍ម៉ែធ្វើខុសម៉ែស្ដីម៉ែកើតំរងឲ្យបំបាបង្ហាញផ្លូវត្រូវដល់កូនពេញវ័យដឹងអ្វីសពគ្រប់ពាក្យម៉ែកូនឈប់ម៉ែយកធ្វើជាផ្លូវម៉ែស្ដីតិចតួចកូនខឹងក្រញើក្រមងឲ្យក្រមៃដើរលេងចូលផ្ទះកូនតាមមិត្តភក្តិជឿជាក់ថាល្អអង្វរ
យតាកូនមានអ្នកទឹកភ្នែកមកហូបដង្ហើមស្ទើរស្ទះបួងសួងអើយបានព្រះសូមជួយថែកូនកូនដើរសប្បាយមិនគិតម្ដាយខ្វល់អារម្មណ៍វិលវល់ឡើយបារម្ភកូនស្ងួនបញ្ហានាំរឿងដល់ខ្លួនម៉ែព្រួយអើយណាស់ស្ងួនជួយកូនយ៉ាងណានេះហើយចិត្តម៉ែណាកូនប្រុសស្រីស្រឡាញ់មិនយកតសាសូមបាត់ណៃធីតាយល់ដល់ចិត្តមើតាំងពីម៉ែក្មេងរហូតដល់ចាស់ស្នាថ្ងៃនេះកូនខឹងថ្ងៃក្រោយកូនបើវិលមកគ្រប់ម៉ែម៉ែរងចាំកូនម៉ែជាទីស្រឡាញ់ពុកកូនស្រឡាញ់ពុកខ្លាំងណាស់ម៉ែកូនក៏ស្រឡាញ់ម៉ែខ្លាំងណាស់ដែរបងប្អូនដឹងដែរទេថាពុកនិងម៉ែជាមនុស្សដែលគួរឲ្យអាណិតបំផុតព្រោះពុកនិងម៉ែបង្កើតបងប្អូនទាំងអស់គ្នាតែបងតើបងដឹងដែរទេថាផលដែលទទួលបានវិញគឺជាអ្វីគឺភាពអកតញ្ញូជាការតបចំពោះសកម្មភាពល្អរបស់ពុកនិងម៉ែកូនខ្លះសុំម៉ែទៅដើរលេងម៉ែមិនឲ្យទៅសុំម៉ែមិនបានក៏ដើរទន្ទ្រាំជើងនិងបិទទ្វារផ្ទះឬសូរខ្លាំងខ្លាំងដើម្បីបញ្ឈឺពុកនិងម៉ែកូនខ្លះ
រហូតដល់ពលពាកត្រកោះបោះបោកដាក់ម៉ែម៉ែជាមនុស្សចិត្តឫស្យាម៉ែជាមនុស្សចិត្តអាក្រក់ខ្លាំងណាស់ពេលខ្លះម៉ែគេចទៅពួនសំងំយំម្នាក់ឯងមិនឲ្យកូនឃើញកូនឮឡើយកូនខ្លះនៅពេលដែលម៉ែហាមិនស្ដាប់រត់ឡើងម៉ូតូទៅជាមួយមិត្តភក្តិម៉ែស្រែកសម្លុតស្រែកជេរខ្លះដើម្បីឲ្យកូនខ្លាចក្នុងគណៈពេលដែលម៉ែកំពុងតែខឹងនោះបើស្រាប់តែម៉ូតូដែលកូនកំពុងជិះនោះដួលត្រឡប់ត្រឡិនគ្រោះថ្នាក់ជាយថាហេតុភ្លាមនោះចិត្តខឹងនិងពាក្យជេរផ្ដាសាររបស់ម៉ែខ្លាយមកជាចិត្តបារម្ភចិត្តភ័យព្រួយហើយសួរកូនថាឈឺត្រង់ណាខ្លះកូនម្ដាយតើមានរបួសត្រង់ណាខ្លះទេកូនម្ដាយទឹកភ្នែកម៉ែក៏ស្រក់ចុះមកទាំងមិនដឹងខ្លួនហើយភាវនាបួងសួងវត្ថុស័ក្តិសិទ្ធិសូមជួយរក្សាការពារកូនសម្លាញ់របស់ម៉ែឲ្យរួចចាកអន្តរាយពាក្យជេររបស់ម៉ែទោះចេញទៅដោយកំហឹងតែគឺបង្កប់ដោយក្តីបារម្ភនិងក្តីស្រឡាញ់បំផុតសំលេងម៉ែសែនពីរោះហួសពណ៌នាសំលេងម៉ែសែនពីរោះហួសបរិយាយសំលេងម៉ែសែនពីរោះស្ដាប់មិនចណាយសំលេងម៉ែគឺកាយនិងចិត្តជីវិតកូននៅពេលម៉ែស្ដីថាឲ្យកូនកូនខឹងនឹងម៉ែរហូតមិនញ៉ាំអាហារម៉ែបារម្ភម៉ែចាប់អាហារទុកឲ្យកូនពេលខ្លះម៉ែនិយាយលួងលោមកូនដោយសម្ដីផ្អែមល្ហែមមិនប្រកាន់ខឹងចងគំនុំចំពោះកូនឡើយមកកូនញ៉ាំម្ដាយមកញ៉ាំម្ដាយបងណាកូនម្ដាយមកញ៉ាំអាហារបងណាកូនម្ដាយប្រយ័ត្នខ្ជិលចាប់ណាកូនម្ដាយអ្វីក៏ម៉ែអាចធ្វើបានដែរដើម្បីកូនទោះជាត្រូវបន្ទាបបន្ថោខ្លួនយ៉ាងណាក៏ដោយឆ្អែតម៉ែធ្វើជាមិនឆ្អែតមិនឆ្អែតម៉ែធ្វើជាឆ្អែតម៉ែមិនឃ្លានសោះឡើយបើកូនម៉ែមិនតាន់ឆ្អែតម៉ែមិនងុយសោះឡើយបើកូនម៉ែមិនតាន់ដេកលក់ម៉ែមិនរងាសោះឡើយបើកូនមិនតាន់កក់ក្ដៅហើយមិនក្ដៅសោះឡើយបើកូនមិនតាន់បានត្រជាក់ទេនោះពេលខ្លះកូនលួចចេញទៅដើរលេងកំសាន្តខាងក្រៅផ្ទះម៉ែអង្គុយចាំមើលផ្លូវរហូតដល់កូនត្រឡប់មកវិញកូនមិនបានដេកម៉ែក៏សម្រានមិនលក់ដែរឯកូនវិញពេលធ្វើខុសចំពោះម៉ែតើមានដែលសុំខមាទោសចំពោះម៉ែដែរឬទេកូនខ្លះខណៈពេលដែលម៉ែខឹងទើបសប្បាយចិត្តសប្បាយចិត្តចំពោះសកម្មភាពអកតញ្ញូរបស់ខ្លួនសូមឲ្យកូនកូនគិតឡើងវិញថាពុកម៉ែមានចិត្តមានរូបកាយដូចយើងចេះឈឺចាប់ចេះកើតទុក្ខតែព្រំវិហារធម៌របស់ម៉ែគឺអភ័យនិងមិនប្រកាន់ទោសកូនឡើយ
នឹកឃើញកាលនៅវ័យក្មេងយើងឃើញម៉ែកាន់ស្រាក់ទៅវត្តកូនក៏សួរម៉ែថាទៅណាម៉ែម៉ែក៏ឆ្លើយដោយគ្មានការធុញទ្រាន់ម៉ែទៅវត្តណាកូនម្ដាយនៅមានសំណួរជាច្រើនទៀតដែលកូនតែងតែសួរម៉ែហើយម៉ែតែងតែឆ្លើយជានិច្ចដោយពាក្យផ្អែមល្ហែមនិងស្រទន់ទៅរកកូនតែអនិច្ចាពេលកូនធំឡើងម៉ែក៏ចូលដល់វ័យចំណាស់ឃើញកូនតែងខ្លួនស្អាតស្អាតចេញទៅខាងក្រៅម៉ែក៏សួរកូនម្ដាយទៅណាកូនខ្លះបែរជាស្រែកកំហកសំឡុតឲ្យម៉ែហើយឆ្លើយយ៉ាងគំរោះគំរើយថាទៅដើរលេងសួររាល់តែថ្ងៃមិនចេះធុញទ្រាន់សោះសាក់នឹកស្រមៃបន្តិចមើលថាកាលពីក្មេងម៉ែឆ្លើយនឹងសំណួរដែលយើងសួរដដែលដដែលដូចម្ដេចខ្លះប៉ុន្តែនៅពេលដែលម៉ែសួរសំណួរនេះទៅកូនកូនបែរជាយល់ថាម៉ែជាមនុស្សនិយាយច្រើនរំខានមានខ្លះរហូតដល់និយាយឆ្លើយជាមួយម៉ែហាក់ដូចជាមិនមែនជាម៉ែមិនចាំបាច់មករវល់ជាមួយនឹងខ្ញុំទេរឿងរបស់ខ្ញុំគ្មានអ្វីតាក់ទងនឹងម៉ែឯងទេពេលខ្លះម៉ែអាចនិយាយរអ៊ូរទាំច្រើនបន្តិចពិសេសពេលកូនធ្វើអ្វីមួយខុសប្រព្រឹត្តមិនល្អក្នុងសង្គមធ្វើឲ្យម៉ែមានអារម្មណ៍មួម៉ៅក្តៅចិត្តរហូតដល់ប្រើពាក្យធ្ងន់ធ្ងរវាអាចប៉ះពាល់ដល់អារម្មណ៍កូនខ្លះតែកូនកូនគួរតែអភ័យទោសឲ្យម៉ែព្រោះបើកូនមានគ្រោះថ្នាក់អ្វីអ្នកដែលបារម្ភជាងគេនោះគឺជាម៉ែកូនត្រូវដឹងថាថ្មីបើកូនធំហើយក្តីតែកូននៅតែជាកូនតូចបណ្ដូលចិត្តរបស់ម៉ែជានិច្ចអារម្មណ៍ម៉ែនេះពេលនេះក៏ដូចជាពេលនោះដែរម៉ែនៅតែស្រឡាញ់ម៉ែនៅតែបារម្ភចំពោះកូនរហូតក្រុមដង្ហើមចិញ្ចូនគ្រប់វិនាទីគ្រប់ជំហានទៅមកគ្រប់តន្តិវីរត្រីកាលនេះទៅធ្វើឲ្យម៉ែខ្លះគិតថាសេចក្តីស្រឡាញ់ដែលកូនផ្ដល់ជូនចំពោះម៉ែគឺគ្មានភាពផ្អែមល្ហែមឡើយក្រៅតែពីភាពឈឺចាប់និងក្តីបារម្ភភ័យព្រួយតែម៉ែព្យាយាមធ្វើចិត្តអត់ធន់ជានិច្ចកាលបើកូនគ្មានពេលវេលាគិតពីម៉ែមិនស្រឡាញ់ម៉ែម៉ែយល់ច្បាស់ណាស់ចំពោះរឿងនេះព្រោះកូនត្រូវមានមិត្តភក្តិមានមនុស្សដែលកូនស្រឡាញ់មានការងារច្រើនសន្ធឹកសន្ធាប់ដែលកូនត្រូវធ្វើនិងជាពិសេសជាប់រវល់ជាមួយនឹងការទទួលខុសត្រូវក្នុងសង្គមរបស់កូនកូនឆ្លក់វង្វេងតែជាមួយនឹងរបស់ថ្មីថ្មីទំនើបទំនើបដែលកូនស្រឡាញ់រហូតដល់ពេលខ្លះម៉ែមានអារម្មណ៍ថាឯកោហើយចាប់ទុកខ្លួនឯងថាត្រឹមតែជារបស់គ្មានប្រយោជន៍ដែលកូនកូនបោះបង់ចោលនៅពេលដល់ថ្ងៃបុណ្យសំខាន់សំខាន់ដូចជាថ្ងៃខួបកំណើតកូនកូនចាប់អារម្មណ៍យកចិត្តទុកដាក់តែជាមួយមិត្តភក្តិរហូតដល់ភ្លេចគិតពីពុកម៉ែជំនួសឲ្យការសាកសួរពុកម៉ែពុកម៉ែត្រូវការពិសារអ្វីពុកម៉ែត្រូវការអ្វីកូនបែរជាសួរមិត្តភក្តិទៅវិញមិត្តភក្តិត្រូវការអ្វីចង់ហូបអ្វីពេលដឹងហើយក៏ស្វះស្វែងរកឲ្យមិត្តភក្តិឲ្យតតែបានថ្ងៃកំណើតកើតជប់លៀង
្រៀងសប្បាយមិត្តចិត្តឆ្ងាយមកស្វាគមន៍ច្រើនអណែកសូលសំណើចសើចសប្បាយឃើញនឹងភ្នែកស្លៀកផ្លែកផ្លែកហូបឆ្ងាញ់ឆ្ងាញ់គ្មានខ្វល់អ្វីតែសូលសើចអាចសូយំរំដំចិត្តមនុស្សម្នាក់ពិតដែលនៅចិត្តយើងរាល់ថ្ងៃមនុស្សម្នាក់នោះដែលរងកម្មស្ទើរខ្សិនខ្សៃតែចំក្រោយបានត្រឹមយំហោណេត្រាអោថ្ងៃនោះនឹងថ្ងៃនេះខុសគ្នាណាស់ថ្ងៃនោះច្បាស់ម៉ែត្រូវខ្សៃខ្សិនមរណាតែថ្ងៃនេះកូនសប្បាយសើចហឺហាអោអនិច្ចានេះឬមនុស្សក្នុងលោកីពេលពោពោះរស់ដូចប្រែតសោយផលកម្មពេលប្រសូតដូចសត្វនរកក្នុងអវជ័យពេលកូនធំចិញ្ចឹមកូនដូចខ្ញុំដាច់ថ្លៃពេលដឹងក្តីអាចរស់បានច្រើនម៉ែចាយតើហេតុអ្វីនាំគ្នាហៅថ្ងៃកំណើតគូហៅថាថ្ងៃឲ្យកំណើតទើបត្រឹមត្រូវពាក្យជូនពរគូតែកែជូនម៉ែទៅឲ្យម៉ែនៅរស់បានសុខគ្រាចុងក្រោយឈប់ឈប់ទៅឈប់ធ្វើបន់ខួបកំណើតយកពេលកើតមកតបគុណដល់ម៉ែឪរំលឹកគុណលោកទាំងទ្វេតន់រស់នៅកុំចាំទៅទើបស្ដាយក្រោយសោយសោកាថ្ងៃចូលឆ្នាំថ្មីឬថ្ងៃបុណ្យសំខាន់សំខាន់ជាច្រើនទៀតក្នុងចិត្តរបស់កូនមានពេលគិតគូរចំពោះមនុស្សជាច្រើនដែលជាពិសេសសម្រាប់កូនគិតដល់មនុស្សទាំងនោះរហូតដល់គ្មានពេលសំបីទំនេរដល់តូចមួយសម្រាប់នឹកគិតដល់ម៉ែកូនតែងតែពោលពាក្យពីរោះជាមួយនឹងមនុស្សដតីជានិច្ចតែសម្រាប់ម៉ែដែលជាមនុស្សស្រឡាញ់និងស្មោះត្រង់ចំពោះកូនជាងគេគ្រាន់តែម៉ែធ្វើអ្វីដែលកូនមិនពេញចិត្តបន្តិចបន្តួចនោះកូនក៏បង្ហាញអាការៈច្រងេងច្រងាងដាក់ម៉ែពោលពាក្យអសរោះថាម៉ែល្ងង់ម៉ែមិនដឹងអ្វីគ្មានបានការអ្វីទក់មុខសើកសើកតើកូនកូនធ្លាប់គិតដែរទេថាម៉ែឈឺចាប់ប៉ុណ្ណានៅពេលឃើញកូនសំឡាញ់ធ្វើដូច្នោះដាក់ខ្លួនពេលខ្លះម៉ែអាចទៅពួនសំងំយំតែម្នាក់ឯងអន់ចិត្តខ្លះតូចចិត្តខ្លះព្រោះកូនមិនស្រឡាញ់ម៉ែដូចដែលម៉ែស្រឡាញ់កូនតែទីបំផុតម៉ែក៏នៅតែភ័យទោសចំពោះកូនដតដែលដតដែលហាក់ដូចជាគ្មានរឿងអ្វីកើតឡើងអីចឹងឯងចូលកូនកូនទាំងអស់គ្នាចងចាំក្នុងបេះដូងរបស់ម៉ែគឺមានតែរូបកូនម្នាក់ប៉ុណ្ណោះថ្ងៃណាកូនមានវិបត្តិអ្វីសូមថ្លៃវិលមករកមាតាម៉ែនៅរងចាំជូតនេត្រាចាំរក្សាក
ការពារបុតថ្លើមថ្លៃស្រីចំណាស់ម្នាក់នេះនៅតែស្មោះមិនខឹងសោះនឹងបុតថ្លើមចរណៃម៉ែមិនដែលមានគុណិតគិតអប្រៃរាល់យប់ថ្ងៃបន់បួងសួងឲ្យកូនសុខកូនអើយកូនម្ដាយថ្លៃបរិសុទ្ធកូនបណ្ដុលចិត្តនៃមេត្តាបើកូនមានទុក្ខពុំសុខសុខខាវិលរកមេត្តាណាកូនកល្យាណរូបម៉ែរងចាំជួយថ្លើមថ្លៃទោះកូនអប្រៃជួសាមានចិត្តម៉ែអភ័យឲ្យកូនគ្រប់យ៉ាងអ្វីម៉ែចង់បានគឺកូនបានសុខតាំងពីតូចងាយម៉ែឪរក្សាថ្លៃសំបីស្រមោចញើយមិនអោយពលថ្លៃថ្នាក់ថ្នមចរណៃអក្តីស្នេហាម៉ែស្នេហ៍ស្រឡាញ់បីបំធនំខ្នាញ់ចិញ្ចឹមជីវ៉ាមិនហ៊ានឆ្ងាយអើយពីកាយពុំងីត្រាដល់បាត់ពងាណាយលំមចលរៀនបានទឹកដល់អ្នកម៉ាចំរាញ់ពីប្រាម៉ែប្រឹងគមៀតខ្មៃផ្ដាល់កូនសឹកសាលំបាក់លឿយហត់ណាអើយជូចត់ខ្លោចសើឲ្យតែបាត់ពងាងា
បានរៀនចេះដឹងម៉ែសុខចិត្តអត់កូនហើយអត់ធ្មត់ខំថ្នាក់ផ្នែកប្រាំងព្រោះម៉ែញញមអើយសង្ឃឹមតន្ទឹងចង់ខើញប្រលឹងអើយគពងគពោះថ្លៃថ្លាបងទាំងអស់គ្នាបានស្ដាប់នៅប្រគុណលោកកពុងអ្នកបដាហើយបងអូននឹងកែខ្លួនកែខ្លួនមានន័យថាកែអត្តចរិតមិនល្អហើយចាប់យកនៅអត្តចរិតណាដែលល្អល្អសម្រាប់ខ្លួនឯងសាងអនាគតទៅថ្ងៃមុខនេះគឺជាចំណុចសំខាន់សម្រាប់បងប្អូនទាំងអស់គ្នាដូច្នេះបងប្អូនអធិដ្ឋានបងណាដែលមានលោកឪពុកអ្នកម្ដាយនៅសូមបងប្អូនអធិដ្ឋានបុណ្យកុសលជូនលោកឪពុកអ្នកម្ដាយទុកកូនសូមជូនបុណ្យកុសលឲ្យលោកឪពុកមានសុខភាពល្អមានអាយុវែងនៅជាម្លប់សម្រាប់កូនកូនទាំងអស់គ្នាម៉ែក៏ដូចគ្នាសូមម៉ែមានអាយុវែងមានសុខភាពល្អណាម៉ែណាសូមទុកនឹងម៉ែកុំទៅណាចោលកូនឡើយកូនស្រឡាញ់ពុកនិងម៉ែរហូតហើយបងប្អូនបងណាមានពុកនិងម៉ែដែលស្លាប់បាត់បង់ជីវិតទៅសូមបងប្អូនទាំងអស់គ្នាទៅឋានបុណ្យកុសលជូនគាត់ឲ្យគាត់ទៅកើតក្នុងឋានសុគតិបងប្អូនអង្គុយសមាធិឲ្យបិទនេត្រាទាំងអស់គ្នាឲ្យអង្គុយឲ្យត្រង់ខ្លួនអង្គុយឲ្យត្រង់ខ្លួនណាបងប្អូនស្រឡាញ់ពុកនិងម៉ែអង្គុយឲ្យត្រង់ខ្លួនឲ្យត្រង់ខ្លួនកាយត្រង់តម្រង់ចិត្តឆ្ពោះទៅកាន់សមាធិមហាបុរសខ្មែរយើងនាអតីតកាលបងប្អូនឃើញអង្គរវត្តដែលនៅចំពោះមុខបងប្អូនទាំងអស់គ្នាទេមហាវីរៈបុរសខ្មែរយើងអាចធ្វើបានចុះបងប្អូនវិញសម័យនេះតើបងប្អូនធ្វើបានអ្វីខ្លះបងប្អូនអាចធ្វើបានតែតើបងប្អូនត្រូវកសាងសមត្ថភាពរបស់ខ្លួនឯងយ៉ាងដូចម្តេចបងប្អូនស្រឡាញ់ជាតិខ្មែរយើងទេស្រឡាញ់ទេស្រឡាញ់ពុកម៉ែយើងទេបងប្អូនស្រឡាញ់ព្រះពុទ្ធសាសនាទេអាហេតុអីបានបងប្អូនស្រឡាញ់ព្រោះពុកម៉ែជាអ្នកមានគុណរបស់បងប្អូនហេតុអីបានជាស្រឡាញ់ជាតិព្រោះជាតិជាអ្នកផ្ដល់កំណើតឲ្យយើងទឹកដីនេះហើយដែលយើងទាំងអស់គ្នាមកកើតបើគ្មានទឹកដីកម្ពុជាយើងក៏មិនអាចកើតនៅលើទឹកដីនេះបានដែរពុទ្ធសាសនាឲ្យការអប់រំឲ្យនៅគុណធម៌សម្រាប់យើងទាំងអស់គ្នាបើគ្មានព្រះពុទ្ធសាសនាទេយើងទាំងអស់គ្នាក៏គ្មានមេត្រីភាពគ្មានព្រហ្មវិហារធម៌ចំពោះគ្នាទៅវិញទៅមកដែរព្រះពុទ្ធសាសនាបានបង្រៀនបងប្អូនទាំងអស់គ្នាឲ្យចេះស្រឡាញ់មានមេត្តាទៅរកគ្នាទៅវិញទៅមកដោយក្តីស្រឡាញ់និងដោយក្តីមេត្តាក្រោយពីបងប្អូនបានចម្រើននៅព្រហ្មវិហារធម៌មេត្តាករុណាមុទិតាក្នុងចិត្តហើយ
ធ្វើឲ្យសង្គមជាតិប្រទេសជាតិយើងទាំងមូលបានរីកចម្រើនកំតកាងរុងរឿងហើយបងប្អូនទាំងអស់គ្នាក៏បានសុខបានចម្រើនផងដែរស្ដាប់ពីជីវិតម៉ែផងស្ដាប់ពីសកម្មភាពមិនល្អរបស់យើងទាំងអស់គ្នាដែលធ្វើចំពោះពុកម៉ែផងនិងស្ដាប់អំពីកតបកិច្ចដែលយើងត្រូវធ្វើចំពោះម៉ាក់ពុកម៉ែផងដើម្បីជាការកែលម្អនៅអត្តចរិតអត្តជាស្រ័យនិស័យមិនល្អរបស់យើងហើយនឹងបដិបត្តិខ្លួនឲ្យខ្លាយទៅជាមនុស្សល្អជាមនុស្សដែលមានសមត្ថភាពតែបងប្អូនដឹងដែរទេថាកូនខ្លះជាកូនអកតញ្ញូមិនដែលទិញសំបីត្រឹមតែសំលៀកបំពាក់ជូនពុកម៉ែឡើយពិសេសក្នុងរដូវរងាម្ដងម្ដងពេលគាត់ឈឺសម្រាកសម្រានទៅលើគ្រែក៏ម្ដែលមើលថែរក្សាទឹកក្តៅទឹកត្រជាក់ជូតខ្លួនសម្អាតទីជម្រកសម្អាតរាងកាយរបស់គាត់ដែលឲ្យទៅសំបីត្រឹមតែលើកភួយដណ្ដប់ជូនគាត់នៅពេលដែលគាត់សម្រានលក់ហើយភ្លេចដណ្ដប់ភួយដែលសកម្មភាពទាំងអស់នេះម៉ែបានធ្វើចំពោះបងប្អូនទាំងអស់គ្នាជាពិសេសការដែលបងប្អូននៅតូចតូចហើយសម្រាប់សម្រានលក់ទៅមិនបានដណ្ដប់ភួយលើខ្លួនត្រូវមុខត្រូវសម្អាតខំម៉ែអង្គុយបក់មើលថែរក្សាបងប្អូនទោះជាត្រូវអត់ងងុយក៏ដោយការងាររបស់ពុកហើយនឹងម៉ែកូនមិនដែលចាប់អារម្មណ៍ជួយឡើយងប់ងល់តែនឹងទូរទស្សន៍តែនឹងហ្គេមតែនឹងលបែងកំសាន្តជាការងារគ្មានប្រយោជន៍ជាសកម្មភាពអាក្រក់ដែលធ្វើឲ្យពុកនឹងម៉ែអស់ក្តីសង្ឃឹមចំពោះកូនពេលរវល់ខ្វល់រងចាំកូនមកជួយពេលក្រំរងារងចាំកូនមករក្សាពេលអវសាននៃជីវិតរំពឹងថាបានបាត់ងាបាត់នេត្រាគ្រាចុងក្រោយស្រឡាញ់អ្វីនៅក្នុងលោកាមិនស្មើស្នេហាមេដាថ្លៃម៉ែស្រឡាញ់កូនចរណៃស្រឡាញ់កូនថ្លៃស្មើនឹងជីវ៉ាពេលកូនកើតទុកម៉ែក៏ព្រួយបារម្ភពេលកូនយំម៉ែស្រក់នេត្រាពេលកូនសុខម៉ែក៏សុខខាពេលកូនមរណាម៉ែឈឺចាប់មួយជីវិតកូនខ្លះមិនដែលជួយធ្វើការងារឪពុកម្ដាយមកពីរៀនមកដល់ផ្ទះម៉ែហៅមកឲ្យជួយធ្វើការងារខ្លះកូនបែរជានិយាយបដិសេធទាំងមិនសមរម្យសូមបងប្អូនសិស្សនិស្សិតទាំងអស់គិតហើយវិភាគបន្តិចទៅមើលថាទៀននឹងឈើគោះដែលនៅចំពោះមុខយើងនេះតើធ្លាប់ស្គាល់គ្នាពីមុនមកទេបងប្អូនគង់នឹងនាំគ្នាឆ្លើយថាមិនធ្លាប់ស្គាល់គ្នាឡើយហើយសួរទៀតថាតើទៀននឹងឈើគូនេះធ្លាប់សួរគ្នាទេឯងជាអ្នកណាមកពីរោងចក្រណា
ធ្វើពីអ្វីចម្លើយគឺទៀនក្តីឈើគូសក្តីមិនធ្លាប់ស្គាល់គ្នាពីមុនមកសោះឡើយតែនៅពេលដែលមានមកសម្ផស្សគ្នាក៏បង្កើតបានជាភ្លើងនិងដុតបំភ្លឺហើយបញ្ចេញពន្លឺព្រោងព្រាតជីវិតម៉ែក៏ដូចគ្នាម៉ែមិនបានដឹងសោះឡើយថាដួងវិញ្ញាណដែលមកបដិសន្ធិក្នុងផ្ទៃម៉ែគឺជាអ្នកណាមកពីណាមកពីទេវលោកឬក៏ឋានរូបអវជ័យក្នុងពោះម៉ែមានកូនមកអាស្រ័យម៉ែក៏សប្បាយចិត្តមានចិត្តជាងអៀតជាងអល់ប្រកាន់ខឹងស្អប់ខ្ពើមអ្វីទាំងអស់ទោះជាកូននោះស្រីឬប្រុសពីការជើងតូចធំយ៉ាងណាម៉ែមិនខ្វល់ម៉ែគ្រាន់តែដឹងថាគឺជាកូនរបស់ម៉ែម៉ែត្រូវតែស្រឡាញ់ត្រូវតែថែរក្សាការពារកូនជានិច្ចក្នុងខណៈដែលប្អូនប្អូនអង្គុយនៅទីនេះនិងក្នុងខណៈដែលអាត្មាភាពកំពុងតែបរិយាយនេះជីវិតរបស់យើងទាំងអស់គ្នាកំពុងតែចម្រើនរុងរឿងនិងវិវឌ្ឍទៅមុខជានិច្ចហើយភាពរីកចម្រើននេះគឺបានមកពីពុកហើយនិងម៉ែនិយាយឲ្យងាយយល់ទៅថាម៉ែជាអ្នកឲ្យនៅអ្វីគ្រប់យ៉ាងដល់កូនម៉ែជាអ្នកបង្ហូរលោហិតមកជាអាហារសម្រាប់កូនម៉ែលះបង់សាច់ឈាមឲ្យមកជារាងកាយរបស់កូននិយាយឲ្យខ្លីមកថាពុកម៉ែឲ្យជីវិតកូនទាំងមូលតែម្ដងទីបំផុតតើម៉ែមានសល់អ្វីក្រៅពីជីវិតរាវទៅបន្តិចម្ដងបន្តិចម្ដងជីវិតម៉ែថយចុះរាល់ថ្ងៃដោយទៀនដែលត្រូវភ្លើងឆេះហើយអស់ទៅគ្រប់វិនាទីជីវិតម៉ែថយចុះហើយបណ្ដោះជីវិតថ្មីឲ្យដល់កូនទីបំផុតមច្ចរាជដែលជាសេចក្តីស្លាប់មិនធ្លាប់អនុគ្រោះដល់នរណាក៏មកពង្រត់ម៉ែពីកូនពូលគឺមិនអនុញ្ញាតឲ្យម៉ែត្រឡប់មកឲ្យជួបកូនម្ដងទៀតឡើយអ្នកទីក្លៃហើយអើយ
ចាស់ជីវិតម៉ែគ្មានអ្វីក្នុងលោកនេះអាចយកមកដោះដូរជីវិតម៉ែបានឡើយក្រៅពីទឹកភ្នែកជូនដំណើរហើយទីបំផុតមានទេវបដិសារីនឹងសោកស្ដាយប៉ុណ្ណោះទីបំផុតទៀនដែលរលត់តាទៀនមានបន្សល់អ្វីសម្រាប់ឲ្យយើងមើលឃើញក្រៅពីក្រមខ្មៅប៉ុណ្ណោះជីវិតម៉ែមិនខុសពីទៀននេះឡើយចុងក្រោយសល់នៅត្រឹមតែឆ្អឹងមួយកញ្ចប់ប៉ុណ្ណោះគ្រប់អើពុកម្ដាយចំណាយធនណាយកាងាស្រាលធ្ងន់មិនតន់តែចិត្តចង់ខ្មៅអ្នកលបាញ់លបៃម៉ែអើយទាំងធ្វើខ្មៅចង់ណេះងៃចង់អាយកូនចេះមានរាក់ស្មៃខ្លាចកូនងាត់លងងលងអពុប្រៃអើយខំប្រដៅស្ដីអើយកតគ្មានស្គាល់កុនតខ្មៅឬសា
្រឿងបង្កយកាចុងលួងផឹកស៊ីស្រីញីរបួសងាយរស់ពីកាទឹកចិត្តម៉ែឪនៅI'm
ជាទីស្រឡាញ់ទាំងឡាយមានកូនខ្លះគ្មានម្ដាយជីវិតរបស់កូននោះសែនភពពុនពេកមានតែសេចក្តីទុកកង្វល់រស់នៅជាមួយនឹងអ្នកដតីណាត្រូវគេជេរប្រមាថមើលងាយខ្វះភាពកក់ក្ដៅដោយពាក្យបុរាណបានពោលថាគោបែកបងរកសេចក្តីសុខមិនបានឡើយមិនដូចជាការរស់នៅជួបជុំជាមួយនឹងម៉ែសោះតែក៏គ្មានឱកាសសោះឡើយគ្មានឱកាសហៅម៉ែត្រឡប់មកវិញតែក៏មានកូនខ្លះមានសំណាងបាននៅជាមួយម៉ែមានឱកាសបានការសង្គ្រោះពីម៉ែហើយបែរជាបទុសរាយនឹងម៉ែទៅវិញមើលងាយម៉ែបណ្ដោយខ្លួនទៅតាមមិត្តភ័ក្ដិអាក្រក់អស់ទាញកូនប្រភេទនេះជាកូនអាក្រក់ជាទីបំផុតជាកូនរមិលគុណម៉ែដកដង្ហើមចេញដោយសេចក្ដីគោរពនិងដោយសេចក្ដីស្រឡាញ់បងប្អូនដែលមានលោកឪពុកអ្នកម្ដាយគឺជាមនុស្សដែលមានសំណាងបំផុតតែបងប្អូនដែលឥតមានឪពុកនិងម្ដាយគឺជាបងប្អូនដែលឥតសំណាងប្រុសបងប្អូនដែលអត់មានឪពុកនិងម្ដាយខ្វះភាពកក់ក្ដៅខ្វះក្ដីស្រឡាញ់ខ្វះការថ្នាក់ថ្នមខ្វះការយកចិត្តទុកដាក់ធ្លាប់តែម៉ែមកពីផ្សាររត់ទៅទទួលនំចំណីពីម៉ែតែពេលដែលបាត់បង់ម៉ែយើងអត់មានឱកាសនឹងរត់ទៅទទួលនំពីម៉ែទៀតហើយពេលដែលយើងយំធ្លាប់មានម៉ែជ្រៀងលោមបំពេតែពេលដែលយើងបាត់បង់ម៉ែយើងលែងមានឱកាសលែងមានមនុស្សមកជ្រៀងបំពេយើងទៀតហើយកូនកំព្រាម្ដាយអាសូររូបកាយខ្លាយខ្លួនកំព្រាអត់អ្នកថែទាំគ្រប់គ្រងការពាររស់នៅរងាក្នុងភពអន្តិកាឃើញគេមានម៉ែច្រៀងលោមបំពេថើបថែរក្សាបញ្ចុកចំណីពាក្យផ្អែមចរចាកូនសែនសុខាកក់ក្ដៅកន្លង
កូនដែលមានម៉ែគួរនាំគ្នាថែគោរពកំឆ្កួងម៉ែគឺជាព្រះនាំផលសុខសងកូនណារែងឆ្កួងច្បាស់ធ្លាក់នរកសេចក្តីទុកសោករបស់ពុកម៉ែមាន3ទី1ទុកសោកព្រោះគ្មានកូនទី2ទុកសោកព្រោះកូនស្លាប់ទី3ទុកសោកព្រោះកូនអាក្រក់ក្នុងបណ្ដា3ចំណុចខាងលើនេះទុកសោកព្រោះកូនជាមនុស្សអាក្រក់ជាទុកដែលធំជាងគេបំផុតសម្រាប់ពុកម៉ែព្រោះពុកម៉ែត្រូវបារម្ភពីកូនរហូតបើពុកម៉ែបណ្ដោយកូននឹងអាចធ្វើឲ្យជីវិតកូនអន្តរាយវិនិច្ឆ័យសាបសូន្យពេលពុកម៉ែនៅមានជីវិតកូនមិនដែលសាងអំពើល្អដើម្បីឲ្យពុកម៉ែសប្បាយចិត្តឡើយមិនដែលសោះឡើយនិយាយពាក្យពីរោះពីរោះជាមួយពុកម៉ែមិនដែលទិញអាហារល្អល្អជូនពុកម៉ែពិសាពេលຕົកលំបាកក៏នឹកឃើញពុកម៉ែពេលសប្បាយរីករាយក៏ភ្លេចពុកម៉ែដល់ពេលពុកម៉ែអស់បន់ក៏នាំសពពុកម៉ែទៅធ្វើបន់នៅវត្តហើយនិមន្តព្រះសង្ឃសូត្រធម៌7យប់7ថ្ងៃពេលមុនសូត្រក៏ទៅដាស់ពុកម៉ែថាពុកម៉ែស្ដាប់លោកសូត្រធម៌ណាពុកណាណាម៉ែណាហើយដាក់អាហារកូនចានតូចតូចផ្លែឈើ2-3ផ្លែទឹកមួយកែវព្រមទាំងស្រែកប្រាប់ពុកម៉ែថាពុកម៉ែអញ្ជើញពិសារបាយនេះបាយនេះផ្លែឈើនេះទឹកនេះកូនរៀបចំជូនពុកម៉ែសួរថាតាពុកម៉ែក្រោកមកពិសារអាហារដែលកូនជូននោះបានដែរឬទេដួងចិត្តម៉ែបរិសុទ្ធផុតអវយវ័យក្នុងលោកីគ្មានអវ័យប្រៀបនឹងចិត្តម៉ែចិត្តស្រឡាញ់ចិត្តបារម្ភរក្សាថែគ្រប់យ៉ាងម៉ែក្នុងគុណិតគិតតែកូនទោះជាកូននៅទីណាទៅទីណាក្នុងចិត្តម៉ែត្រាច់ទៅតាមកូនដោយក្តីស្រឡាញ់និងការបារម្ភម៉ែសង្ឃឹមថានៅពេលម៉ែនិងកូនបានជួបគ្នានិស័យធម្មជាតិរវាងម៉ែនិងកូនក៏នឹងចងត្របាញ់បញ្ចូលគ្នាដូចពីមុនឥតព្រួលប្រែកូនសំឡាញ់យើងទាំងពីរមានពេលជួបគ្នាខ្លីមែនតែនហើយចូលកូនធ្វើពេលវេលាដែលនៅសល់ឲ្យបានល្អបំផុតណាកូនម្ដាយដើម្បីកុំឲ្យកូនស្ដាយក្រោយនៅពេលដែលកូនបាត់បង់ពុកម៉ែនៅពេលដែលពុកម៉ែលាចាកលោកនេះទៅនៅពេលដែលពុកម៉ែលាកូនសំឡាញ់ទៅអាចថាថ្ងៃនេះជាថ្ងៃចុងក្រោយក៏ថាបានព្រោះគ្រប់យ៉ាងតែងតែស្ថិតនៅក្នុងសមញ្ញលក្ខណៈធម៌ទាំង3គឺអនិច្ចំទុក្ខំអនត្តាគ្មានអ្វីប្រកបប្រជាឡើយតែចូលកូនចងចាំទុកថាក្តីស្រឡាញ់ដតីគ្មានអ្វីស្មើចិត្ត
ស្រឡាញ់កូនទាំងប្រុសស្រីព្រមពលីជីវិតទោះខ្សឹងខ្សៃព្រោះបាត់ថ្លៃគឺដួងចិត្តជីវិតពុកម៉ែបងប្អូនទាំងអស់គ្នាបានអង្គុយមករយៈពេល1ម៉ោងជិត2ម៉ោងហើយហើយបានបនបានកសោច្រើនណាស់ដូច្នេះសូមបងប្អូនទាំងអស់គ្នាបើកនេត្រារបស់បងប្អូនទាំងអស់គ្នាឡើងហើយលើកដៃប្រណម្យទាំងអស់គ្នាដោយសេចក្តីគោរពប្រកាសមកវិធីបរិយាយប្រគុណលោកឪពុកអ្នកម្ដាយបានមកដល់ទីបញ្ចប់ហើយបងប្អូននឹងមានឱកាសចុងក្រោយដើម្បីទៅឋានបនកសោជូនលោកឪពុកអ្នកម្ដាយទាំងអស់គ្នាសូមបងប្អូនលើកដៃប្រណម្យឡើងទាំងអស់គ្នាលើកដៃប្រណម្យឡើងទាំងអស់គ្នាណាបងលើកដៃប្រណម្យឡើងទាំងអស់គ្នាហើយតាំងចិត្តអធិដ្ឋានលោកឪពុកអ្នកម្ដាយថ្ងៃនេះកូនបានបួសជាសាមណេរជាសិលវតីរក្សាសីល10បានយ៉ាងល្អខ្ជាប់ខ្ជួនក្រោមការអប់រំរបស់ព្រះសង្ឃថ្នាក់ខេត្តថ្នាក់ក្រុងថ្នាក់ស្រុកធ្វើឲ្យកូនយល់ដឹងយ៉ាងច្រើនពីប្រគុណរបស់លោកឪពុកអ្នកម្ដាយផងយល់ដឹងអំពីវិធីសាស្ត្រនៃការរៀបចំជីវិតឲ្យคล้ายទៅជាពលរដ្ឋល្អរបស់ប្រទេសជាតិផងនិងយល់ដឹងអំពីវិធីសាស្ត្រคล้ายទៅជាពុទ្ធសាសនិកល្អផងដូច្នេះដោយអំណាចនៃបុណ្យកុសលដែលកូនទាំងអស់គ្នាបានធ្វើនៅឱកាសពេលនេះកូនសូមអធិដ្ឋានជូនបុណ្យកុសលទាំងឡាយនេះជូនលោកឪពុកអ្នកម្ដាយជាទីគោរពរបស់កូនសម្រាប់ពុកម៉ែដែលនៅមានជីវិតសូមពុកនិងម៉ែមានសុខភាពល្អមានអាយុវែងរស់នៅដោយសុខដុមរមនាកូនសូមសន្យាថាពីថ្ងៃនេះតទៅកូនលែងខ្លាចទៅជាមនុស្សអាក្រក់ទៀតហើយលែងដើរលែងពាលីអវាសាយលែងប្រព្រឹត្តអបាយមុខលែងខ្សែគប់មិនអាក្រក់កសាងខ្លួនឲ្យคล้ายទៅជាកូនល្អរបស់ពុកម៉ែតែម្យ៉ាងជាពលរដ្ឋដ៏ល្អជាសសរទ្រូងរបស់ប្រទេសជាតិតែម្យ៉ាងជាពុទ្ធសាសនិកដ៏ល្អរបស់ព្រះពុទ្ធសាសនាជាពិសេសកូនសូមសន្យាថានឹងចិញ្ចឹមលោកឪពុកអ្នកម្ដាយឲ្យរស់នៅដោយសេចក្តីសុខសេចក្តីចម្រើនរហូតដល់លោកឪពុកអ្នកម្ដាយបាត់បង់ជីវិតពីពិភពលោកនេះទៅសម្រាប់លោកឪពុកអ្នកម្ដាយដែលអស់ជីវិតហើយនោះសូមពុកនឹងម៉ែជាទីគោរពរបស់កូនត្រេកអរអនុមោទនាបុណ្យកុសលទាំងឡាយដែលកូនបានធ្វើបុណ្យកុសលទាំងឡាយនេះជួយឲ្យលោកឪពុកអ្នកម្ដាយកើតក្នុងឋានសុគតិរស់នៅដោយសុខដុមរមនាហើយទីបំផុតសូមឲ្យពុកលោកឪពុកអ្នកម្ដាយមានសមាទិដ្ឋិគ្រប់ជាតិបានជួបព្រះសម្មាសម្ពុទ្ធបានស្ដាប់ធម៌របស់ព្រះអង្គតែមួយប្រកាសថាប៉ុណ្ណោះបានសម្រេចនៅអនុត្តរសម្មាសម្ពោធិញ្ញាណដល់នៅនិព្វានឋានផុតទុក្ខកំបីคล้ายជាបការៈដតីឡើយសូមអនុមោទនាសូមអនុមោទនាសូមអនុមោទនាខ្ញុំបកណាអាត្មភាពទាំង3ព្រះអង្គសូមខន្តីអភ័យទោសចំពោះការបរិយាយមកមានកន្លែងណាដែលខុសឆ្គងជាពិសេសសូម
ឲ្យបុណ្យកុសលទាំងឡាយដែលខ្ញុំប្រកាសណាទាំង3រូបក៏ដែរលោកបងសាមណេរគ្រប់ព្រះអង្គនិងដូនជីគ្រប់រូបជាពិសេសគឺព្រះសកម្មភាពជាបុណ្យជាកុសលរបស់មន្ត្រីសង្ឃថ្នាក់ខេត្តថ្នាក់ក្រុងថ្នាក់ស្រុកសូមឲ្យប្រទេសខ្មែរមានសន្តិភាពជានិរន្តរ៍រៀងទៅសូមអនុមោទនាប្រធោទេសនាសន្មតថាចប់តែប៉ុណ្ណេះឯងអេវ៉ាំងជូនបុណ្យកុសលដល់ប្រតិជនឯកឧត្តមលោកជំទាវលោកលោកស្រីនិងនាងកញ្ញានិងពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ដែលបានតាមដានទស្សនា DVD នេះតាំងពីដើមរហូតដល់ចប់សូមឲ្យបានទទួលចំណែកបុណ្យស្មើស្មើគ្នាសូមប្រសិទ្ធិពរជ័យស្រីបវរមហាប្រសើរឲ្យបានទទួលសេចក្តីសុខចម្រើនជានិច្ចនិរន្តរ៍តរៀងទៅសូមអរព្រគុណនិងសូមអរគុណ